រណបវិជាសាស្រ្តថៃដីរបស់ប្រទេសជិនដែលទើបនឹងបញ្ខោះនេះពេលថ្មីៗនេះបានបញ្ជូនរូបភាពចាប់សញ្ញាពីចំណាយដំបងរបស់ខ្លួនត្រឡប់មកវិញនេះបីយងតាមបណ្ឌិតសភាវិជាសាស្រ្តជិនដែលហៅកថា CAS សហការឧបត្ថម្ភដោយធនីកាអភិវឌ្ឍជនបទនិងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គម រណាមនីប្រអិន្វេរ៉េតគំដៅគម្រិតពលលឿនទីបក្នុងរូបភាពចម្រុះហើយបានចាប់យករូបភាពនីតិក្រុងក្នុងដំបន់ជាច្រើនរួមទាំងទីក្រុងប៉េកាំងសៀងហៃដំបន់ដៃសិនដូត្រលែយ៉ាងឈឺនៅភៀកខាំងកែតបឹងណាំសូវនៅទីបេទីក្រុងអាក់ស៊ូខេតសិនចៀងភៀកពីយ៉ុបប្រតិជននិងទីក្រុងប៉ារីប្រតិបារាំង បកការណណបដែលមានឈ្មោះថា SDGsAT1 គឺជាផ្កាយរណបវិទ្យាសាស្ត្រអវកាសដំបងគេបង្អស់របស់ពិភពលោកដែលមានរបៀបវារៈបម្រើក្នុងឆ្នាំ2030របស់អង្គការសហប្រជាជាតិសម្រាប់ការអភិវឌ្ឍប្រកបដោយចីរភាពវាត្រូវបានបង្កើតឡើងដើម្បីផ្តល់ដំណោះស្រាយអង្គហេតអវកាសសម្រាប់ការទ្រពាណិិទ្ធការវិដំឡៃនឹងការសិក្សាអំពីអន្តរកម្មរវាងមនុស្សនិងធម្មជាតិនិងការអភិវឌ្ឍប្រកបដោយនិរន្តរភាពរូបភាពគម្រិតពេញលឿនអាចឆ្លុះបញ្ចាំងពីគម្រិតនៃការអភិវឌ្ឍសង្គមនិងសេដ្ឋកិច្ចនៅក្នុងដំបង បានមួយនឹងគំរូនៃការតាំងទីលំនៅរបស់មនុស្សដោយអាចរកឃើញអង្តង់ស៊ីតេនឹងការចែកចាយរបស់ពលលឿនៅពេលយុគអ្នកបង្កើតរូបភាពចម្រោអាចតាមដានសន្ទੂព័តទឹកនឹងផ្ទៃទឹកដែលមានភាពជ្របុកច្របល់ផ្សេងផ្សេងទៀតហើយតណ្ណ័យចម្រោអាចត្រូវបានប្រើដើម្បីវិភាគការផ្លាស់ប្ដូរផ្ទាំងទឹកកោការរលាយប្រិលនឹងការក្រត់ដណ្ដប់ឬបន្លាយជាដើមរូបភាព infrared កម្ដៅអាចត្រូវបានស្ទាបស្ទងផ្កាយប្រែប្រួលនៃផែនដីនិងសេតាន់ហអាភាពទឹកព្រមទាំងការចែករំលែកធម្មបុលកម្ដៅក្នុងទីក្រុងដែលបានផ្ដល់នៅទៅដំណ័យ មូលដ្ឋានសម្រាប់កដាក់ដំដំដំណាំការគ្រប់គ្រងសត្វល្អិតនិងការគ្រប់គ្រងជំងឺជាដើមសូមបញ្ជាក់ផងដែរថាផ្ការរណបនេះត្រូវបានបាញ់បង្ហោះទៅកាន់ទីអវកាសកាលពីថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2021